ជម្រាបសួរបាទបងប្អូនទាំងអស់គ្នាបាទនេះគឺជា channel YouTube ផ្លូវការរបស់ខ្ញុំបាទ admin កូនបាស៊ីបាទខ្ញុំបង្កើតឡើងគឺដើម្បីបាទចែករំលែកនៅព័ត៌មានកីឡាបាទការវិភាគបាល់ទាត់ផ្សេងៗជាពិសេសបាទឲ្យតែមានព័ត៌មានអ្វីដែលថ្មីបាទរហ័សខ្ញុំធ្វើការ upload ចូលទៅក្នុង short អញ្ចឹងបងប្អូនអាចធ្វើការជួយ follow បាទក៏ដូចជា subscribe channel នេះម្នាក់មួយផងដើម្បីតាមដានរាល់ព័ត៌មានកីឡាផ្សេងៗនៅជុំវិញពិភពលោកជាពិសេសគឺកីឡានៅក្នុងស្រុករបស់យើងតែម្ដងបាទអរគុណច្រើនបងប្អូនបាទជម្រាបលា